រាជវង្សឈិនអ្នកបង្រួបបង្រួមផែនដីចិននឹងទទួលពានការសាងសង់អច្ឆរិយវត្ថុក្នុងពិភពលោកត្រូវបានរលត់ភ្លឹបទៅវិញក្នុងវេលាមួយដ៏ខ្លីដោយសារការប្រើអំណាចកណ្ដាប់ដែកដែកដ៏សែនសាហាយខខើតែឥទ្ធិពលឈិនក៏នៅតែចាក់ឫសគ្រប់ដណ្ដប់ប្រទេសចិនក្នុងច្រើនផ្នែកជារហូតមក ក្នុងប្រវត្តិសាស្ត្រជាង2000ឆ្នាំព្រមទាំងគុណូបការៈដ៏មហាសាល ក្នុងការជួយរក្សាឯកភាពជាតិចិនជារហូតមកតាមរយៈមាត្រដ្ឋានវប្បធម៌ដែលជីនស៊ីហុងតេបានបង្កើតឡើងបដិវត្តសាងយ៉ាងជំរុញឲ្យការរីកចម្រើនរបស់នគរឈិនដែលជានគរមួយក្នុងចំណោមនគរធំៗទាំង7នៃសម័យច័ន្ទគួរឬសម័យសង្គ្រាមវិវត្តឈានឡើងយ៉ាងលឿនធម៌ពលដ៏ខ្លាំងក្លារបស់ទាហាននិងភាពរុងរឿងផ្នែកសេដ្ឋកិច្ចធ្វើឲ្យនគរឈិនវេឈ្នះនគរធំៗទាំង6បានយ៉ាងងាយ រយៈពេល26ឆ្នាំគិតចាប់ពីកំឡុងពេលដែលឈិនវងជឿងគ្រងរាជបល្ល័ង្កក្នុងឆ្នាំដែលទ្រង់ស្ថាបនាខ្លួនឯងធ្វើជាស្ដេចចក្រពត្តិអង្គដំបូងរបស់ចិនដែលគេនាំគ្នាហៅថាជីនស៊ឺហងតេឬក្នុងភាសាតេជាវដែលយើងធ្លាប់ឮគេនិយាយគឺជីនស៊ីហងតេព្រះអង្គដណ្ដើមជ័យជំនះក្នុងសង្គ្រាមដ៏ស្មុគស្មាញរវាងបណ្ដានគរផ្សេងៗក្នុងសម័យនោះដូចជានគរហាននគរចាយនគរវៃនគរឈូនគរយាននិងនគរឈីនៅទីបញ្ចប់ នគរឈិនក៏បានបង្រួបបង្រួមនគរផ្សេងៗក្នុងផែនដីដ៏ធំរបស់ចិនឲ្យស្ថិតនៅក្រោមអំណាចគ្រប់គ្រងតែមួយរបស់ព្រះអង្គជីនស៊ឺហុងតេបានកំណត់ច្បាប់ច្រើនប្រការដើម្បីពង្រឹងអំណាចកណ្ដាលនិងឯកភាពជាតិចិនអំណាចខ្ពស់បំផុតស្ថិតក្នុងដៃរបស់ស្ដេចចក្រពត្តិខណៈដែលបណ្ដាមន្ត្រីធំៗមានសិទ្ធិត្រឹមតែជជែកនិងផ្ដល់ការប្រឹក្សាតាក់ទងនឹងកិច្ចការប្រទេសដោយពុំមានសិទ្ធិក្នុងសម្រេចចិត្តអ្វីទាំងអស់ចំពោះរដ្ឋអធិបាលកណ្ដាលរួមមានមន្ត្រី3រូបធំគឺ ឈើងសៀងអគ្គសេនាបតីជាជំនួយមានអំណាចបន្ទាប់ពីស្ដេចចក្រពត្តិជួយគ្រប់គ្រងប្រទេសយីស៊ឺតាភូទីប្រឹក្សាអង្គចក្រពត្តិកាន់កាប់និងមើលការខុសត្រូវលើរាជបរិវារគ្រប់ជាន់ថ្នាក់និងថៃវៃអគ្គមេបញ្ជាការកងទ័ពទទួលខុសត្រូវលើកិច្ចការកងទ័ពដែនដីទាំងអស់ត្រូវបែងចែកចិនជាតំបន់គ្រប់គ្រងចំនួន36តំបន់ដែលបែងបន្តទៅទៀតទៅជាស្រុកឃុំនិងភូមិ រដ្ឋអនុញ្ញាតឲ្យប្រជាជនមានសិទ្ធិជាចំណាស់ដីធ្លីមានប្រព័ន្ធបញ្ជីជំរឿនប្រជាជនដែលដូចគ្នានិងជាក់លាក់បញ្ជីឲ្យប្រៅទូទាំងប្រទេសមានការបង្កើតមាត្រដ្ឋានប្រព័ន្ធតួអក្សរប្រព័ន្ធប្រាក់ចាយរង្វាស់ទម្ងន់រង្វាស់ចំណុះរង្វាស់ប្រវែងដែលជាស្នូលនៃឯកភាពជាតិចិនអស់រយៈពេលជាង2000ឆ្នាំព្រមទាំងមានការសាងសង់ផ្លូវនិងព្រែកជីកាក់ធំៗ ក្រៅពីនេះក្រុមពួកអ្នកមានត្រូវស្ដេចតម្រូវឲ្យផ្លាស់ទីលំនៅមកនៅរាជធានីសៀនយ៉ាងដើម្បីពង្រឹងមូលដ្ឋានសេដ្ឋកិច្ចក្នុងប្រទេសចំណែកឯប្រជាជនទូទៅត្រូវបញ្ជូនឲ្យទៅនៅតំបន់ដាច់ស្រយាលដើម្បីធ្វើស្រែចម្ការចំណែកពួកអ្នកតោះត្រូវបណ្ដេញឲ្យទៅប្រយុទ្ធប្រកាន់ប្រទេសតាមតំបន់ចៃដែនស៊ឺហុងតេនេះហើយជាអ្នកផ្ដើមគំនិតភ្ជាប់មហាកំពែងនៃនគរផ្សេងផ្សេងៗនៃសម័យច័ន្ទគួររហូតក្លាយជាមហាកំពែងដ៏អស្ចារ្យនិងវែងបំផុតក្នុងលោកដើម្បីរារាំងចារុករៀនពីសំណាក់កុលសម្ព័ន្ធស៊ុងនូ ស៊ឺហុងតេប្រើអំណាចកណ្ដាប់ដែកដែកដ៏សាហាវមានជាអតិការប្រហារអ្នកទស្សនវិជ្ជាអ្នកប្រាជ្ញចំនួនច្រើនអ្នកដោយការបុករោសក្រុមលទ្ធិខុងជឺជាង400នាក់ដុតសៀវភៅកម្ពីដែលមានទស្សនៈផ្ទុយកេណ្ឌកម្លាំងទាសាទៅសាងមហាកំពែងព្រះរាជវាំងសួននិងភ្នំខ្មោចរហូតបណ្ដាលឲ្យមនុស្សដួលស្លាប់កជើងលើគ្នារាប់លានអ្នកខណៈដែលប្រជាជនរងការគៀបសង្កត់ទាភាស៊ីយ៉ាងធ្ងន់ធ្ងរស៊ឺហុងតេបាយចចាយវេខ្ជិះខ្ចាយក្នុងការដើរកំសាន្តទៅទូទាំងប្រទេស ការបង្គាប់ឲ្យប្រើកម្លាំងទាសាយ៉ាងទារុណគ្មានថ្ងៃបញ្ចប់កតបកិច្ចបងភាស៊ីដ៏សែនធ្ងន់ធ្ងររបស់ប្រជាជននិងការដាក់ទោសអញ្ញាដ៏សែនសាហាយបានក្លាយទៅជាកម្លាំងប្រមូលផ្ដុំនៃការស្អប់ក្បើមនិងការមិនពេញចិត្តដែលចាប់ផ្ដើមងើបឡើងនឹងផ្ទុះនៃចុងរាជការរបស់ស្ដេចស៊ឺហុងតេស៊ឺហុងតេសុគតក្នុងឆ្នាំ210មុនកសជាឆ្នាំទី37នៃការគ្រងរាជលើនគរឈិនក្នុងកំឡុងពេលដែលធ្វើការត្រួតត្រារាជការពីដែនដីភាគខាងដើម អគ្គសេនាបតីលីស៊ឺនិងចាងកាវកោមន្ត្រីដ៏មានឥទ្ធិពលបានរៀបគម្រោងធ្វើកុដអង្គរាជថាយកភូស៊ូនិងប្រកាសតែងតាំងហ៊ូហាយផ្លាអនុជរបស់ភូស៊ូជាអង្គរាជថាយកដែលទ្រង់ឈានមកគ្រងរាជបល្ល័ង្កជាស្ដេចចក្រពត្តិអង្គទី2របស់ចិនដែលគេនាំគ្នាហៅថាជីនស៊ឺហុងទី2ហ៊ូហាយជាអាយៈរបស់ចៅកាវហើយទ្រង់ប្រើអំណាចកណ្ដាប់ដែកដែកដ៏សាហាវជាស្ដេចចក្រពត្តិអង្គទី1រហូតដល់ឆ្នាំ209មុនកសជាឆ្នាំទី2នៃការគ្រងរាជរបស់ទ្រង់ការក្រោកងើបបះបោររបស់អ្នកស្រែដែលមានឈឿនសឿននិងអ៊ូក្វាងជាមេដឹកនាំក៏បានផ្ទុះឡើងក្រោយមករលកមហាជនទូទាំងអាណាចក្របានរួមកម្លាំងគ្នាប្រយុទ្ធវាយរំលំមហាអំណាចឈិនមានដូចជាប្រជារាស្ត្រតាមតំបន់ជនបទកងកម្លាំងដែលនៅសេសសល់របស់អតីតស្ដេចនគរធំធំទាំង6ក្រុមមន្ត្រីរាជការថ្នាក់ក្រោមក្នុងរដ្ឋអភិបាលឈិនរួមទាំងក្រុមទាហានប្រដាប់អាវុធក្នុងតំបន់ខ្លះ ហើយកងឈិនក៏ត្រូវវិនាសខ្ចាត់ខ្ចាយអស់ទៅសៀងវីថាយកមន្ត្រីនៃអតីតនគរធំធំទាំង6និងលីប៉ាំងមន្ត្រីរាជការថ្នាក់ក្រោមក្នុងរដ្ឋអភិបាលឈិនដែលមានគំនិតជួយរះតាន់ខ្សោយបាននាំទ័ពរបស់ខ្លួនវាយទម្លុះព្រំដែនវាយរំលំឈិននៅក្នុងពេលតែមួយប៉ុណ្ណោះចៅកៅបានផ្ដាច់ជីវិតចង្លីស៊ឺនិងភូស៊ូចក្រពត្តិអង្គទី2ក្រោយមកក៏លើកជឺអ៊ីងក្មួយចក្រពត្តិអង្គទី1គ្រងរាជបល្ល័ង្កនៅឆ្នាំ207មុនកសកងកម្លាំងសៀងវីវាយទ័ពឈិនបែកខ្ចាត់ខ្ចាយក្រៅពីនេះទ័ពឈិនតាយចាញ់សង្គ្រាមនៃសមរភូមិជូលូយ៉ាងធ្ងន់ធ្ងរនៅឆ្នាំតែមួយនោះដែរជឺអ៊ីងប្រហារចៅកៅនៅឆ្នាំបន្ទាប់លីប៉ាំងក៏វាយទម្លុទៅដល់ជាក្រុងប៉ាសាងដណ្ដើមបានសៀនយ៉ាងនៅទីបញ្ចប់ជឺអ៊ីងរត់ចោលរាជធានីនិងព្រមលើកទងសជាការបិទវាំងនឿងសម័យរាជវង្សឈិនដ៏មានអំណាចក្រោយមកសៀងវីដែលតាំងខ្លួនជាស្ដេចនៃនគរឈូនិងលីប៉ាំងជាស្ដេចនៃនគរហាននៅឆ្នាំ202មុនកសសៀងវីធ្វើអត្តឃាតកិច្ចនៅក្នុងភាពអាម៉ាស់បរាជ័យហើយលីប៉ាំងក៏ស្ទុះឡើងគ្រងបល្ល័ង្កចក្រពត្តិនៃរាជវង្សហានអ្វីបើរាជវង្សគ្រប់គ្រងផែនដីត្រឹមតែរយៈពេលដ៏ខ្លីមួយ15ឆ្នាំតែឥទ្ធិពលរបស់ឈិនញាក់បង្រួបបង្រួមផែនដីចិនបានបន្សល់ឥទ្ធិពលរបស់ខ្លួនរាប់ពាន់ឆ្នាំដែនដីឈិនគឺប្រទេសចិនបច្ចុប្បន្នលើកលែងព្រំដែនខាងកើតឈៀងខាងត្បូងនិងឈៀងខាងកើតជើងនឿប្រព័ន្ធការបង្រួមអំណាចមកមជ្ឈមណ្ឌលកណ្ដាលយ៉ាងដាច់ស្រង់របស់ឈិនជាគំរូរបស់រាជវង្សរយទៅទៀតមហាកំពែងចិននៅឈរបង្អួតខ្លួនដ៏សង្ហារហូតមកដល់បច្ចុប្បន្ននេះតែទូចយ៉ាងណាក៏ដោយក៏មានអំណាចផ្ដាច់ការរបស់រាជវង្សណាសាហាយស្មើនឹងរាជវង្សឈិនដែរដោយហេតុនេះហើយធ្វើឲ្យរាជវង្សឈិននឿបឡើងតែរយៈពេលដ៏សែនខ្លី។